ដូងដុតដូងដុតដូងក្អូបដុតចំការលពូការពជឿងនេះតាមជើងភ្នំយើងណាមានផ្លែដូងច្រើននេះតាមជនបទយើងអ្នកនៅខេត្តតាកែវបងប្អូននៅខាងស្រុកគិរីវង្សខេត្តតាកែវយើងបងប្អូនណាចង់មកលេងនៅម្ដុំភ្នំជប់នៅខាងឃុំកំពែងមានទេសភាពស្អាតណាស់មានខ្យល់បរិសុទ្ធហើយមកដល់បងប្អូនអាចទទួលទានជាមួយនឹងដូងក្រអូបនៅចំការលំពូខ្ញុំចំការពូជឿងបងប្អូននេះដូងក្រអូបដូងក្រអូបហើយយើងមើលទៅក្រោមមកមានចំការមានទឹកស្រះមានទឹកអីចឹងណានេះបងប្អូនគេមកលេងនៅចំការពូពូគាត់ខិតខំធ្វើអញ្ចឹងដើម្បីឲ្យក្មេងៗចំនួនក្រោយ មានកន្លែងដើរលេងច្រើនហើយនឹងកន្លែងទេសចរច្រើននៅខេត្តតាកែវចឹងបាទនេះមានកញ្ចុះមានអីចឹងបងប្អូនមានកញ្ចុះមានដូងក្អូបបងប្អូនអាចទៅលេងបានអត់នៅឆ្ងាយទេនៅតាកែវយើងនៅឃុំកំពែងស្រុកគិរីវង្សខេត្តតាកែវហើយនៅក្រោមក្រោមមានភ្នំមានអីចឹងណាចង់បោះតង់បោះអីក៏បានដែរបងប្អូនមានកន្លែងស្រះទឹកមានកន្លែងមានកន្លែងស្រះទឹកយើង គេគេគេឲ្យយើងស្ទូចត្រីស្ទូចអីនេះគឺជាស្រះស្រះស្ទូចត្រីស្ទូចអីចឹងយើងអាចមានគូស្នេហ៍មានអីចឹងយើងបោះតង់ទេសភាព the best ហ្មងពូខ្ញុំក៏ខំធ្វើអញ្ចឹងដើម្បីកើតកន្លែងទេសចរមួយឲ្យយើងមានអារម្មណ៍ល្អស្រស់ស្រាយស្រូបយកខ្យល់អាកាសចឹងនេះទៅនេះមានភ្នំភ្នំមកជាប់ជើងភ្នំទេ ចំការស្វាយចំការដូងនេះជាប់ជាងភ្នំនេះយើងមកក្រោមមកយើងជប់លៀងនេះកន្លែងនេះកន្លែងយើងបោះតង់កន្លែងនេះកន្លែងយើងស្ទួយត្រីនេះទៅលើបន្តិចស្រាប់ភ្នំយើងមានតនេថ្ងៃអាទិត្យថ្ងៃសៅរ៍ហើយយើងមកជួបជុំគ្នាហ្នឹងអេហ្មងយើងដាក់ធូបាសតិចតិចចឹងណាសឹមសឹមចឹងណាហើយយើងយកទាកប៉ាឬមកក៏អីអីយើងយកមកអាំងនៅលើហ្នឹងអេហ្មងបងប្អូន យើងអ្នកតកែដូចគ្នាយើងជួយផ្សព្វផ្សាយពីកន្លែងរមណីយដ្ឋានយើងកន្លែងដែលយើងអាចដើរលេងរំហែអារម្មណ៍ខួរក្បាលយើងកុំឲ្យវាត្រេះអញ្ចឹងណាបងប្អូននេះមានព្រៃមានអីចឹងមានដូងក្អូបដូងអីចឹងហើយបងប្អូនមកអាចមកនៅភ្លក់រសជាតិដូងក្រអូបនៅអ្នកនៅខេត្តតាកែវយើងទាំងអស់គ្នានៅខាងស្រុកគិរីវង្សអានេះគេហៅភ្នំជុកភ្នំភ្នំជុកចឹងបងប្អូននៅក្រោមមានទឹក មានមានទឹកស្រះមានអីចិញ្ចឹមត្រីបងប្អូនអាចទៅស្ទូចលេងបានហើយនេះគឺជាដូងក្រអូបពួកយើងអាចមកភ្លក់រសជាតិបានបាទតែដូងអ្នកនៅខេត្តតាកែវយើងមានរសជាតិផ្អែមឈ្ងុយនេះនេះទៀបហ្មងនេះនេះបងប្អូនឃើញហើយនេះដូងក្រអូបយើងណាក្រអូបឈ្ងុយឆ្ងាញ់ហើយបងប្អូនឃើញវីដេអូនេះហើយជួយ share ជួយ like ទាំងអស់គ្នាដើម្បីឲ្យថាអ្នកអ្នកនៅខេត្តតាកែវយើង មើលផងអញ្ចឹងមិនខ្វះកន្លែងដើរលេងមានដូងមានអីចឹងគ្រប់សពបែបយ៉ាងដូងក្រអូបដូងអីចឹងបងប្អូននេះផ្លផ្លែផ្លែងាប់ដើមមកដូងនេះមកមកធ្លាយមកធ្លាយមើល10ផ្លែជាងនឹងដើមទូចនេះទូចទេតែតាន់បងប្អូនអើយផ្លែមកនេះអរគុណពូយើងដែលដែលឲ្យក្មួយមកលេងចំការហើយឲ្យក្មួយកាប់ដូងហូបអញ្ចឹងណាអរគុណពូយើងជាពិសេសហើយសូមឲ្យពូយើងសុខភាពល្អ រកស៊ីមានបានទទួលទានលុយហូរចូលច្រើនច្រើនសូមមើលពូយើងសុខភាពល្អនេះចំការគាត់ធំอ่ะក្រោយមានដូងដូងផ្លែគ្រប់ដើមបងប្អូនតែខ្ញុំចង់ប្រាប់បងប្អូនម្ដងហើយម្ដងទៀតថាអ្នកតកែវយើងខ្វះហើយកន្លែងដើរលេងតែកន្លែងនេះឥឡូវពូខ្ញុំចាប់ដើមអភិវឌ្ឍឈូសឆាយឲ្យស្អាតហើយយើងមានកន្លែងរមណីយដ្ឋានយើងមានកញ្ចុះមានអីចឹងណាបងប្អូនហ្នឹងហើយខ្ញុំ ផុសនេះចេញពីខេត្តតាកែវស្រុកគិរីវង្សឃុំកំពែងបងប្អូនឃើញហើយជួយ share ជួយ like ទាំងអស់គ្នាដើម្បីយើងផ្សព្វផ្សាយទេសចរឲ្យគេដឹងថាកន្លែងនេះមានកន្លែងដើរលេងខ្វះទេបាទនេះបើយើងចេញមកក្រោមចេះយើងមើលទៅលើចេះភ្នំនៅជាប់ហ្នឹងហ្មងខ្ញុំថតចឹងទូរស័ព្ទមើលអត់សូវច្បាស់ហើយព្រោះឯទូរស័ព្ទខ្ញុំវាកាមេរ៉ាអន់ពេក ខ្ញុំថតចឹងឲ្យបងប្អូនមើលចឹងបងប្អូននេះដាក់ដូងវិញណា ដល់ the best ហ្មងបងបងប្អូនមានមន់មានទាមកដុតដូងដុតអីប៉ុណ្ណូយមកអេមកបងប្អូនបាទវីដេអូនេះមានតែប៉ុណ្្នឹងហើយឥឡូវខ្ញុំមកនោះនាំបងប្អូនមកដាក់ជាក់ជាក់គេនឹងពីរកេះដែរអញ្ចឹងបងប្អូន bye bye បងប្អូន។